បាទសួស្តីមិត្តភក្តិបងប្អូនជាទីគោរពរាប់អានបាទឥឡូវយើងមកស្វែងយល់ពីបាទបុគ្គលម្នាក់ទៀតហើយដែលល្បីខាងលក់ដែកថែបនៅទីក្រុងទីក្រុងអីគេដែលល្បីណាទីក្រុងហ្នឹងគឺប្រជាជននៅទីក្រុងហ្នឹងគឺសត្វអ្នកមានទាំងអស់បាទដោយសារតែស្ដេចនៅទីក្រុងហ្នឹងគឺហៅប្រជាជនរអ្នកដែលមានខ្លាំងជាងគេអ្នកដែលមានជាងគេផុតហ្នឹងបរៀនប្រជាជនគេម្នាក់ម្ដងម្នាក់ម្ដងរហូតដល់តែមានទាំងអស់គ្នាបាទគឺទីក្រុងបាប៊ីឡុនបាទបាទលោក Andrew Carnegie ហ្នឹងគឺជាមហាសេដ្ឋីដែលថែបនៅទីក្រុងជាងទីក្រុងបាប៊ីឡុនបើតាមខ្ញុំចាំណាបាទអូខេឥឡូវយើងមកស្ដាប់ពាក្យបាមួយចំនួនដែលអត្ថបទគាត់បានជប់ផ្សាយថាគន្លឹះជោគជ័យពីលោក Andrew Carnegie បាទមហាសេដ្ឋីដែលថែបតើលោក Andrew Carnegie ហ្នឹងគាត់មានអ្វីពិសេសបានជាមហាសេដ្ឋីដែលថែបចឹងបាទបាទបាទលោក Andrew Carnegie បាទ Andrew Carnegie បាទគឺលោកឈ្មោះរបស់លោកហ្នឹងគឺងាយអានដែលយើងអានទៅគឺស្រួលអានដល់ឈ្មោះបុគ្គលអ្នកប្រាជ្ញផ្សេងទៀតទេបាទលោក Andrew Carnegie ហ្នឹងជាបុគ្គលបាទដ៏ជោគជ័យបំផុតនៅក្នុងលោកបាទក្នុងពិភពលោកលោក Carnegie បាទបាទបានកសាងខ្លួនពី Carnegie បាទលោក Carnegie ហ្នឹងបានកសាងខ្លួនពីកម្មករធម្មតារហូតដល់ក្លាយជាមហាសេដ្ឋីដែកថែបដ៏មានជាងគេបំផុតនៅក្នុងពិភពលោកបាទកាលពីចំនួនលោកដែលមានជីវិតបាទគឺនៅឆ្នាំ1835ដល់ឆ្នាំ1919បាទក្រៅពីទ្រព្យសម្បត្តិដ៏មហាសាលបាទលោកCarnegie នឹងគឺជាបុគ្គលគូជាទីគោរពបំផុតសម្រាប់មនុស្សចំនួនក្រោយទៀតបាទលោកបានផ្ដល់តម្លៃខ្ពស់បាទចំពោះចំណេះដឹងនិងការសិក្សាស្រាវជ្រាវបាទលោកបានបរិច្ចាគបាទប្រាក់ផ្ទាល់ខ្លួនជាងច្រើនជាង10លានដុល្លារសហរដ្ឋអាមេរិកបាទគឺលោកបានបរិច្ចាគច្រើនប្រាក់របស់គាត់នឹងច្រើនជាង10លានដុល្លារអាមេរិកសម្រាប់បង្កើតបណ្ណាល័យសាធារណៈនិងទឹកប្រាក់ជាច្រើនទៀតនឹងជួយឧបត្ថម្ភដល់សកលវិទ្យាល័យនានានៅសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបាទតាមរយៈជោគជ័យដ៏ធំធេងរបស់លោកបាទ Carnegie គេអាចរៀនសូត្រពីគន្លឹះជោគជ័យខាងក្រោមបាទដូចខាងក្រោមបាទអញ្ចឹងគាត់ពិវត្តពីនេះពីកម្មករធម្មតាបាទសាងខ្លួនពីកម្មករធម្មតាទេបាទរហូតដល់ក្លាយជាមហាសេដ្ឋីបាទអញ្ចឹងមិត្តអ្នកអានក៏អាចធ្វើដូចគាត់បានដែរប៉ុន្តែគាត់នឹងខុសពីពេលវេលាបន្តិចបាទពីកម្មករធម្មតាក្លាយជាមហាសេដ្ឋីបាទក្នុងសម័យនេះ1835ក៏អាចធ្វើបានអញ្ចឹងយើងត្រឡប់មកអាប់ដេតមក2018យើងតើយើងមានអ្វីបន្ថែមខុសទៀតទៅយើងនឹងអាចដូចគាត់ហើយបាទខ្ញុំក៏នឹងដឹកនាំក៏ដូចជាតម្រង់ផ្លូវខ្លួនឯងនឹងឲ្យដើរបានมันជាដល់ថ្នាក់មហាសេដ្ឋីអីត្រឹមជួយខ្លួនឯងនឹងគ្រួសារបានទៅគឺគ្រប់គ្រាន់ណាស់ទៅហើយបាទ
អូខេឥឡូវយើងមកតាមដានប្រវត្តិគាត់ទាំងអស់គ្នាបាទអឺបាទប្រវត្តិហ្នឹងគឺវិនិយោគលើខ្លួនឯងបាទបាទពាក្យវិនិយោគលើខ្លួនឯងហ្នឹងគឺយើងស្ដាប់ប្រមាណទៅគ្មានន័យអស់ចាអីទេបាទតែពាក្យនេះគឺសំខាន់បាទដែលលោក Andrew Carnegie ហ្នឹងគាត់បានធ្វើវាបាទប្រហូរបានអភិវឌ្ឍខ្លួនឯងហ្នឹងខ្លាចជាបុគ្គលដ៏ជោគជ័យបំផុតនៅក្នុងលោកបាទបាទកសាងសមត្ថភាពរបស់ខ្លួនបាទក្នុងវិស័យណាមួយបាទឲ្យប្រសើរបំផុតបាទអញ្ចឹងទស្សនៈរបស់គាត់បានលើកឡើងថាកសាងសមត្ថភាពរបស់ខ្លួននឹងក្នុងវិស័យណាមួយបាទមានន័យថាវិស័យច្រើនតែយើងជ្រើសរើសណាមួយទៅណាមួយឲ្យប្រសើរបំផុតបាទប្រមូលធម៌ពលនឹងផ្ចង់គំនិតឲ្យលើកិច្ចការនោះតែម្យ៉ាងបាទអញ្ចឹងអមបាច់ឲ្យការងារផ្សេងៗទៀតកុំខ្វល់បាទខ្វល់តែមួយនឹងបានហើយបាទលោកបាទលោកខានាជីនិយាយថាខ្ញុំជឿថាវិថីឆ្ពោះទៅកាន់បាទជោគជ័យក្នុងវិស័យណាមួយក៏ដោយបាទគឺអាស្រ័យទៅលើភាពស្ទាត់ជំនាញបាទគ្រប់គ្រងឲ្យបានគ្រប់ជ្រុងជ្រោយបាទនៃវិស័យនោះបាទតាមបទពិសោធន៍របស់ខ្ញុំបាទខ្ញុំកម្រឃើញបុគ្គលណាម្នាក់រកប្រាក់បានច្រើនបាទដោយចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាមួយឡើយបាទអញ្ចឹងគាត់បានថាវិនិយោគលើខ្លួនឯងហើយគាត់បានថាឲ្យយើងនឹងកសាងសមត្ថភាពរបស់ខ្លួននឹងជាមួយនឹងវិស័យណាមួយដែរបាទដែលយើងអាចធ្វើបានល្អបំផុតណាបាទបាទចំណុចមួយទៀតគាត់ថាជោគជ័យបាទកើតចេញពីមកពីចិត្តទូលាយបាទនឹងការយកចិត្តទុកដាក់ចំពោះមនុស្សបាទអញ្ចឹងជោគជ័យមិនមែនចិត្តយើងជាងអៀតជាងអល់ទេបាទគាត់ចង់និយាយថាបើកចិត្តឲ្យទូលាយទៅហើយនឹងយកចិត្តទុកដាក់ចំពោះមនុស្សជុំវិញខ្លួនបាទយើងអត់ធ្វើព្រងើយទេណាបាទខ្លាញ់នឹងគឺគាត់ចង់បានន័យថាអញ្ចឹងលោកខានាជីបាទតែងតែគ្រប់គ្រងបាទរោងចក្រប្រកបដោយតម្លាភាពនិងមានទំនាក់ទំនងល្អជាមួយកម្មករនិងបុគ្គលិកទាំងអស់បាទគាត់តែងតែស្វែងយល់ពីតម្រូវការនិងបំពេញបាទតម្រូវការបុគ្គលិកនិងកម្មករជានិច្ចបាទអញ្ចឹងកម្មករទីអីបាទនឹងចាលើសពីនេះបាទគាត់តែងតែស្វែងរកបាទវិធីធ្វើឲ្យមនុស្សជុំវិញខ្លាចទៅជាអ្នកមានដូចគាត់ដែរបាទអញ្ចឹងកុំខ្លាចមានទាំងអស់គ្នាគ្មានអ្នកណាធ្វើការគឺធ្វើយ៉ាងណាឲ្យមនុស្សជុំវិញរបស់យើងនឹងមានទ្រព្យសម្បត្តិដូចយើងដែរបាទជាឧទាហរណ៍គាត់បានផ្ដល់ប្រាក់ឲ្យអ្នកគ្រប់គ្រងបាទរោងចក្រនោះម្នាក់នឹងរោងចក្រគ្រប់គ្រងម្នាក់របស់គាត់មានឈ្មោះថា Kales Kalesha បាទចំនួន1លានដុល្លារបាទក្នុង1ឆ្នាំពីព្រោះគាត់គ្រប់គ្រងរូបនេះមានសមត្ថភាពបាទសូមអរម្ដងទៀតបាទលើសពីនេះគាត់តែងតែស្វែងរកបាទវិធីធ្វើឲ្យមនុស្សជំនាញរបស់គាត់នឹងមានដូចគាត់បាទជាឧទាហរណ៍បាទគាត់បានផ្ដល់ប្រាក់ឲ្យអ្នកគ្រប់គ្រងរោងចក្រម្នាក់របស់គាត់នឹងឈ្មោះ Kales Sharp នឹងចំនួន1លានដុល្លារក្នុង1ឆ្នាំពីព្រោះគាត់អ្នកគ្រប់គ្រងរូបនេះមានសមត្ថភាពបាទមានសមត្ថភាពលើកទឹកចិត្តនឹងគ្រប់គ្រងកម្មករបាទបាទអញ្ចឹងអ្នកគ្រប់គ្រងនោះមានសមត្ថភាពលើកទឹកចិត្តនឹងគ្រប់គ្រងកម្មករបានល្អគាត់ក៏បានឲ្យប្រាក់
សម្រាប់ចិត្តថាឲ្យប្រាក់ខែទៅគាត់គឺ1ឆ្នាំ1លានដុល្លារបាទបង្កើតបណ្ដាញទំនាក់ទំនងរបស់អ្នកបាទគឺ relationship បាទគឺបង្កើនយើងមានហើយយើងបង្កើនវាទៀតណាបណ្ដាញទំនាក់ទំនងបាទអឺរៀនសូត្របាទទាំងចំណេះដឹងនិងបទពិសោធន៍ពីមនុស្សក្នុងដែនទំនាក់ទំនងរបស់អ្នកហើយបន្តពង្រីកបាទទំនាក់ទំនងឲ្យកាន់តែមានវិសាលភាពធំធេងឡើងបាទក្នុងដំណើរបាទបង្កើនចំណេះដឹងនិងធ្វើឲ្យគំនិតកាន់តែទូលាយបាទលោកAndrew Carnegie នឹងចូលចិត្តធ្វើដំណើរណាស់បាទនៅកំឡុងពេលដែលធ្វើដំណើរនឹងលោកតែងតែរៀនសូត្រយ៉ាងស៊ីជម្រៅពីវប្បធម៌នៃប្រទេសនីមួយៗដែលលោកធ្វើដំណើរទៅដល់បាទនៅពេលដែលទៅដល់ចិនបាទលោកសិក្សាពីលទ្ធិខុងជឺនៅពេលដល់ឥណ្ឌាលោកសិក្សាពុទ្ធសាសនាបាទតែប៉ុណ្្នឹងទេបាទអត្តបទគាត់គឺ3ចំណុចសំខាន់គឺទី1វិនិយោគលើខ្លួនឯងទី2ជោគជ័យការចេញពីចិត្តទូលាយនិងការយកចិត្តទុកដាក់ចំពោះមនុស្សបាទចំណុចទី3ហ្នឹងគឺបង្កើនបណ្ដាញទំនាក់ទំនងរបស់អ្នកបាទអញ្ចឹងគាត់ប្រាប់រូបមន្តហើយនៅសល់ឡើយតែយើងធ្វើឬក៏មិនធ្វើទេបាទយើងដឹងហើយអេរូបមន្តមួយមួយគណិតវិទ្យាក៏ដោយរូបវិទ្យាគាត់តតែងឡើងមិនមែនចេះតតែងឡើងទេគឺគាត់ឆ្លងកាត់ពិសោធន៍យ៉ាងត្រឹមត្រូវហើយបានគាត់បង្កើតរូបមន្តបានបាទអូខេខ្ញុំមិនដែរបន្តពីការស្ដាប់បាទខ្ញុំបានអានប្រវត្តិបានរបស់លោកមហាសេដ្ឋីដែលថែប Andrew Carnegie នឹងបាទនិយាយទៅខ្ញុំមិនសារស្ដាប់ប្រវត្តិនៅទីក្រុងបាប៊ីឡូនគឺមានឈ្មោះលោក Andrew Carnegie ដែរបានតាមជារឿងរបស់ស្ថាប័នមួយគឺដាក់ថា UK បាទរបស់លោកអូនសារ៉ាត់ណាបាទលោក Andrew Carnegie នឹងគាត់មហាសេដ្ឋីដែលថែបនៅអាមេរិកបាទកាលពីសម័យនោះអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចជួយ comment នៅរាល់ពាក្យពេចន៍ក៏ដូចជាកំហុសឆ្គងបាទទាំង line របស់ខ្ញុំបាទផងហើយសង្ឃឹមថាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបាទអរគុណជម្រាបលាបាយបាយសំណាងល្អបាទ